យប់ឡើងគេងអត់លក់សោះ។ យ៉ាយ៉ាទៅទិញបតាលីកា skin care មកពីឈុតហើយគេកំពុងមាន promotion ហ្នឹងណាអញ្ចឹងយ៉ាយ៉ាចង់ឲ្យបងបានមកឈុតទុកប្រើព្រោះមនុស្សប្រុសក៏ប្រើបានដែរ។ អឺយ៉ាយ៉ាពិតជាគួរឲ្យស្រឡាញ់មែននេះតែងតែនឹកឃើញបងរហូតក្មេងស្រីល្អរបស់បង។ បងបានថ្ងៃនេះយ៉ាយ៉ាបានចុះកង់ត្រាជាមួយភ្ញៀវហើយបានជោគជ័យទៀតយ៉ាយ៉ាពូកែអត់ថ្ងៃនេះយ៉ាយ៉ាស្លៀកពាក់ចឹងណាស្អាតអត់បងបានជួយមើលតិចមើល។ យ៉ាយ៉ារបស់បងបែនណាគឺស្អាតរាល់តែថ្ងៃហ្នឹង។ យ៉ាយ៉ាដូចជានឹកបងបែនដល់ហើយបងបែនណាមាននឹកយ៉ាយ៉ាអត់? គឺបងបែននឹកយ៉ាយ៉ារាល់យប់ហ្នឹងណា។ នេះជារូបថត sweet របស់យើងមើលទៅពួកយើងពិតជាស័ក្តិសមនឹងគ្នាណាមិនដូចប្រពន្ធបងទេសោះក៏ក្រោះ។ ការពិតបងក្បត់អូនមកជាយូរហើយហើយអនុញ្ញាតឲ្យគេមើលងាយប្រពន្ធខ្លួនឯងទៀតបងពិតជាអាក្រក់ណាស់។ លីលីយកបាយអូនទៅណាហ្នឹង? យកសម្រាប់បោះចោល។